បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនអតិថិជនឃ្លាំងលក់រថយន្ត BBC Auto ជាទីគោរពបាទបងប្អូនថ្ងៃនេះយើងមានចូលស្តុកថ្មីមួយគ្រឿងទៀតហើយទើបតែចូលស្តុកថ្មីថ្ងៃនេះទេបងប្អូនណាអានេះពណ៌ប្រផេះរបស់ថ្មីថ្មីប្លែកតែម្ដងបងប្អូនណាប្លែកមួយគ្រឿងនេះប្លែកប្លែកពីគេតែម្ដងបងប្អូនមើលមើលនេះអ្វីប្លែកតែតែបងប្អូនមើលយ៉ាន់ណា យ៉ាន់ដូចរែងចឹងយ៉ាន់ប្លែកតាមបងប្អូនប្លែកប្លែកយ៉ាន់ងាយមាន Kia Carnival ណាមកយ៉ាន់អញ្ចឹងបងប្អូនអត់ងាយមានទេស្អាតណាអានេះ Kia Carnival ឆ្នាំ2016ឆ្នាំ2016 option luxury បងប្អូនអញ្ចឹងពួកម៉ែបងប្អូនកំពុងតែរកប្រភេទឡានធំទលាយឆ្នាំ2016ប្រភេទ model Kia Carnival spec មួយសុទ្ធប្រភេទ11កៅអីបងប្អូនណាម៉ាស៊ីន2.2ពុកម៉ែបងប្អូនអាចពិចារណាមកគ្រឿងនេះបានថ្មីប្លែកពុកម៉ែបងប្អូនមកគ្រឿងនេះប្លែកបណ្ដោយពណ៌ប្រផេះនេះស្មែ logo KN បងប្អូនណា logo ឆ្នាំថ្មីទៀត KN M 016បងប្អូនមើលរូបរាងមកខ្ញុំថ្មីមកគ្រឿងនេះយកទៅប្រើដល់តែអែមបងប្អូននេះឆ្នាំ2016លក់ក្រោម20000នេះបងប្អូនណា option luxury បងប្អូននេះមកគ្រឿងមកគ្រឿងនេះលក់ត្រឹមតាម19200ដុល្លារបងប្អូនបងប្អូនស្ដាប់អត់ច្រឡំទេបងប្អូននេះហើយឡាននេះគឺយើងធ្វើការរៀបចំហើយហើយអស់ហើយបងប្អូនពុកម៉ែបងប្អូនយកទៅគឺអត់មានធ្វើការចំណាយលុយទៅលើការរៀបចំអីបន្ថែមទេគឺយកទៅប្រើតែម្ដងណាគឺពួកយើងរៀបចំជាកញ្ចប់ស្តង់ដារជូនតែម្ដងមានដូចជាការបោកពូកប៉ូលីលាងម៉ាស៊ីនលាងបាតបដូរប្រេងម៉ាស៊ីនប្រេងប្រអប់លេងទឹកស្អំតម្រងប្រេងតម្រងប្រេងម៉ាសុតស្បែកប្រាំងកលឹងតាមបួឆែកប្រព័ន្ធភ្លើងជើងក្រោមហើយមកស្អាតទាំងអស់បងណាជិះពុកម៉ែបងប្អូនយកទៅគឺដឹងតែប្រើប្រាស់តែម្ដងបងប្អូនអត់មានយកលុយទៅចំណាយបន្ថែមទៀតទេអញ្ចឹងកាន់លុយត្រឹមតែ19200ដុល្លារអាចមកមើលរថយន្ត Kia Carnival ឆ្នាំ2016 option luxury មកគ្រឿងនេះបានណាអានេះauto ពីរស្លឹកបងប្អូនណាពាក់កណ្ដាល full អេបងប្អូនណានេះមើលម៉ែធារាខាងក្នុងអីថ្មីបងប្អូនណាឆ្នាំ2016វាឆ្នាំខ្ពស់ដែរនៅថ្មីបងប្អូនណាកតាវានៅថ្មីគូសំនេះបងប្អូនណាហើយខាងក្នុងយើងមាន free ជាកម្រាតាបឡូកម្រា VIP ហើយរួចជាស្រេចបងប្អូនណាអញ្ចឹងពួកម៉ែបងប្អូនយកទៅគឺអស់បារម្ភអត់មានមកកាន់លុយ10000ជាងមកទិញឡាននេះត្រូវរៀបចំ1000 2000ទៅរៀបចំឡាននេះទៅអត់ទេបងប្អូនណាកាន់លុយ19200ដុល្លារយកឡានមួយគ្រឿងនេះទៅគឺយកទៅជិះអត់មានថែមលុយថែមថយទៅរៀបចំអីទេស្អាតអស់ហើយបងប្អូនណានេះស្អាតអស់ហើយអានេះគីឡូវា60000គីឡូបងណា016នេះ Android ហើយទៀតបងប្អូននេះញាក់សាច់ Android ហើយអូហប់ចឹងបែបបងណា Android ហើយទៀតមានអីទៀតមកអែមនេះក្អីក្តៅត្រជាក់ sensor 8គ្រាប់មុខក្រោយបងប្អូនណាមាន sensor 8គ្រាប់មុខក្រោយទៀតកប់សេរីធំទលាយបងប្អូនបងប្អូនដែលមានសមាជិក7 8នាក់9នាក់10នាក់អីអាចពិចារណាប្រើ model Kia Carnival នេះបានបងណាឥឡូវគេនិយមប្រើខ្លាំងមែនតើនៅស្រុកខ្មែរយើងគេនិយមប្រើមែនតើប្រភេទ model Kia Carnival បងណាហេតុអីបានគេពេញនិយមប្រើវាដោយសារតែវាធំទលាយហើយ option វាទំនើបបងប្អូនណាយ៉ាអានេះក្អីវាមួយជួរទៀតអានេះក្អីវាមួយជួរទៀតវាអាចទាញមកក្អីមួយជួរទៀតបងប្អូនឃើញទេតែតើបងប្អូនក្អីមួយជួរទៀតប្រព័ន្ធណាឡៃបងប្អូនមើលទិញឡានមួយគ្រឿងនេះអត់មានខ្វះក្អីអង្គុយក្អីច្រើនណាសុខម៉ែបងប្អូនតែមានគ្នាច្រើនអីគឺយកទៅប្រើត្រូវហើយកៅអីវាច្រើនណាស់ពេញឡានហ្មងបងប្អូនសិតតែកៅអីសិតហ្មងនៅក្នុងឡាននេះអត់ខ្វះកន្លែងអង្គុយទេអញ្ចឹង model Kia Carnival គឺគេនិយមប្រើខ្លាំងមែនតើនៅស្រុកខ្មែរយើងបងប្អូនណាដោយសារអត់មានឡានណាមកអាចជំនួស model Kia Carnival បានទេអត់មានទេដោយសារតែមួយគឺរូបរាងវាគឺស្អាតបងប្អូនណារូបរាងវាគឺប្រភេទឡានទំនើបតែម្ដងបងណាប្រភេទ MPV បងប្អូននេះ mini van ប្រភេទ11កៅអីឡានស្អាតរូបរាងស្អាត option ទំនើបបងប្អូនណា option ទំនើបនេះទ្វារអីចេញចូលគឺមិនបាច់ចាំទាញដៃទាញជើងទេគេចុចតែប៊ូតុងមកបងប្អូនណាចុចតែប៊ូតុង auto មកគឺទ្វារវា auto បិទបើកខ្លួនឯងបានបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនមានអឺពុកម្ដាយចាស់ចាស់អីគាត់ងាយស្រួលក្នុងការចេញចូលឡើងមែនតើគឺគាត់អត់ប្រើកម្លាំងអីទេជីឡាននេះអត់មានប្រើកម្លាំងចុចតែប៊ូតុងទេបងប្អូនចុចតែប៊ូតុងគឺវា auto ទាំងអស់បងប្អូនអញ្ចឹងយើងមកអែមអញ្ចឹងវារូបរាងវាស្អាត option ទំនើបហើយតម្លៃវាធូរថ្លៃសមរម្យខ្លាំងមែនតើបងណាឆ្នាំ2016មួយគ្រឿងនេះតម្លៃធម្មតា19000ជាងទេ គឺធូរថ្លៃខ្លាំងមែនតើបងណាហើយពន្ធផ្លូវក៏ធូរថ្លៃដែរពន្ធផ្លូវប្រចាំឆ្នាំគឺត្រឹមតែ150,000រៀលទេចឹងពុកម៉ែបងប្អូនចំណាយពន្ធផ្លូវត្រឹមតែ150,000រៀលបងណាធូរថ្លៃខ្លាំងមែនតើហើយជិះគ្នាបានទៅដល់11នាក់វាធំទលាយជិះបានដល់11នាក់បងណាហើយកម្រិតស៊ីម៉ាស៊ូតរបស់វា100គីឡូត្រឹមតែ6លីត្រ7លីត្រទេបងប្អូនណាគឺវាស៊ីតិចខ្លាំងមែនតើអញ្ចឹងវាជាជំរើសមួយដ៏ល្អសម្រាប់ពុកម៉ែបងប្អូនយកទៅប្រើលក្ខណៈគ្រួសារបងណាដោយសារតែវាស្អាតទំនើបសន្សំចៃហើយតម្លៃធូរថ្លៃសមរម្យបងណាហើយអ្វីដែលពិសេសគឺគ្រឿងបន្លាស់វាសម្បូរនៅស្រុកខ្មែរ model នេះគឺវាសម្បូរគ្រឿងបន្លាស់អញ្ចឹងហើយបានគេនិយមប្រើនៅស្រុកខ្មែរច្រើនបងណាសុខម៉ែបងប្អូនអាចារ្យអារម្មណ៍ប្រភេទ model Kia Carnival ឆ្នាំ2016 option luxury មួយគ្រឿងនេះទ្វារអូតូ2ស្លាកបងណាតម្លៃក្រោម20000តាម19200ដុល្លារទេបងណាបាតក្រោមនេះខ្ចីញញលិតបាននេះបង្ហាញបាតក្រោមតិចអួតតិចបងប្អូនអួតនេះបាតស៊ីននៅតែមអីទាំងអស់បងប្អូនណាបាទខ្ចីញញអត់ដែរដោះអត់ដែររើទេខ្សែខ្សងនៅថ្មីបានឡើងខៀវល្ងិតបងប្អូនខ្ចីញញលិតបាននេះបងប្អូនណាបាទថ្មីខ្ចីញញលិតបានបងប្អូនណាចឹងស្អាតគ្រប់កន្លែងមកទាំងក្នុងទាំងក្រៅគឺស្អាតគ្មានកន្លែងទាស់ចឹងពុកម៉ែបងប្អូនដែលមកគឺមិនខកជើងហើយកាន់លុយត្រឹមតែ19200ដុល្លារទេអាចយកមកគ្រឿងនេះទៅប្រើប្រាស់លក្ខណៈគ្រួសារធំបានអរគុណច្រើនជម្រាបលា។